អគុណតាក់ទងទៅនឹងព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលនេះខ្ញុំលើកមកជម្រាបជូនជាចុងក្រោយនេះដែរគឺបានឲ្យដឹងថាចាត់ទីហានកងពលតូចលេខ8ទទួលបានការធ្វើតេស្តឈាមនិងអំណោយពីក្រុមហ៊ុនអោសបុរាណ Gano Itsel មេបញ្ជាការរោគនាយទីហានរោគនិងពលតេហានកងពលតូចលេខ8ចំនួន260នាក់បានទទួលការផ្សព្វផ្សាយបញ្ហាសុខភាពនិងទទួលបានអំណោយជាស្បៀងអាហារនឹងការធ្វើតេស្តឈាមពីក្រុមគ្រូពេទ្យស្ម័គ្រចិត្តនៃក្រុមហ៊ុន Gano Isel កម្ពុជា Gano Isel Cambodia Co Ltd កាលពីថ្ងៃទី10ខែធ្នូឆ្នាំ2017ក្រោមអធិបតីភាពរបស់នាយឧត្តមសេនីយ៍សុខភាពអនុរដ្ឋលេខាធិការក្រសួងការពារជាតិអាដាមនាយឧត្តមសេនីយ៍តូលីសុនមេបញ្ជាការកងពលតូចលេខ8ចំណុះកងពលធំលេខ3ក៏បានដឹងថាមានមេបញ្ជាការរងនាយនីតិហិនរងពលតិហិនបានចូលរួមនៅក្នុងកម្មវិធីទទួលការផ្សព្វផ្សាយបាត់បង្ហាញពីបញ្ហាចាសសុខភាពទទួលបានអំណោយជាស្បៀងអាហារនិងទទួលបានការធ្វើតេស្តឈាមពីក្រុមគ្រូពេទ្យស្ម័គ្រចិត្តនៅក្នុងក្រុមហ៊ុន Gano Isel កម្ពុជាអាដាមកំបត្តិបន្តថាកន្លងមកអង្គភាពទទួលបានការថែទាំបំពេញសុខភាពទៅដល់កងកម្លាំងជាប្រចាំពីចាក់ក្រុមគ្រូពេទ្យប្រចាំចាក់កងឯកភាពនៃកងតបតាមឋានានុក្រមនៃគ្រូពេទ្យស្ម័គ្រចិត្តនានារួមទាំងគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចតេជោហ៊ុនសែននិងគ្រូពេទ្យបរទេសនៅក្នុងការពិនិត្យពីគ្រូសុខភាពពីក្រុមហ៊ុនផ្នែកសុខភាពនានាចាក់លោកអេនត្រូលីនាយកប្រតិបត្តិនៅក្នុងក្រុមហ៊ុន Gano Isel ប្រចាំកម្ពុជាក៏បានដឹងថាក្រុមហ៊ុនបានក្លាយទៅជាចាអ្នកដាំផ្សិតលីងឈើដ៏ធំជាងគេបង្អស់នៅក្នុងពិភពលោកដែលមានមូលដ្ឋាននៅក្នុងប្រទេសម៉ាឡេស៊ីនៅក្នុងនោះផងដែរចាប់ផ្សិតលីងឈើក្រហម200ពូជគឺត្រូវធ្វើការបង្កាត់ហើយចាចម្រាញ់ជំរើសបានជាពូជផ្សិតនេះ6ចំពុះល្អបំផុតចាហើយនៅក្នុងការផលិតអសុទ្ធបុរាណដែលល្បីល្បាញនិងមានប្រសិទ្ធភាពពីផ្សិតនេះសម្រាប់ការព្យាបាលជំងឺលើឈាមក្រពះពោះវៀនមារីកទឹកនោមផ្អែមដំសាច់ដំបៅធំធំដំបៅងាវជាដើមចាសូមបញ្ជាក់ផងដែរថាអំណោយរបស់ក្រុមហ៊ុន Gano Isel កម្ពុជាចាជូនទៅដល់កងតបពលតូចលេខ8នេះគឺមានចំនួន260គ្រួសារដែលមានចាអង្គកញ្ចប់ទឹកត្រីទឹកស៊ីអ៊ីវប្រេងឆាភេសជ្ជៈម្សៅកាហ្វេស្ករសូកូឡាចត្រង់អាដាមលោកជំទាវអលោរស្រីនៃកញ្ញាជាទីគោរពនិងជាទីមេត្រីតេតងតឹងវគ្គទី1នៃព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាគណៈពេលនេះក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរអរគុណជាបន្តវត្តមានរបស់លោកពេញសវណ្ណារានៅធ្វើការជម្រាបជូនទៅតាមប្រិមត្តរដ្ឋសេគីជនជាបន្តទៀតទៅកាន់វគ្គទី2នៃព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ